សុខនឹកមុខមនុស្សម្នាក់ដែលធ្លាប់ស្និទ្ធស្នាលមិនមែនជាសង្សារគិតថាយើងត្រឹមជាមិត្តតែបេះដូងច្រាស់ច្រាលពេលឃើញគេមានអ្នកណានៅចិត្តតើកាពិតជាមិត្តឬក៏ស្នេហាថាមិនស្រឡាញ់ទេប៉ុន្តែខ្វះគេមិនបានពេលគ្មានគេក្បែរប្រាណអារម្មណ៍នេះសែនអឯកាមិត្តម្នាក់នេះពិសេសជាងគេគឺខុសពីមិត្តភក្តិធម្មតាបើសុំគេធ្វើជាសង្សារឈួតមិត្តឬស្នេហ៍